ឥឡូវនេះចូលមកដល់រដូវកាធ្វើជ្រក់ញ៉ាំទៀតហើយមកបងប្អូនណាខ្លះចូលចិត្តញ៉ាំជ្រក់ចាកំភ្លេចអនុវត្តជាមួយនឹងក្បួនមួយនេះយកបន្លែអីយកមកជ្រក់ក៏បានដែរតែលាថាឆ្ងាញ់ Legit មួយតែម្ដងហើយនៅក្នុងវីដេអូនេះនឹងខ្ញុំបដោតទៅលើផ្កាប្រៃមួយប្រភេទដែលពេញនិយមមែនទែននៅខាងប្រទេសអឺរ៉ុបនេះហ្នឹងណាដោយសារតែឥឡូវនេះចូលដល់រដូវផ្ការាច់ហើយហើយនៅខាងប្រទេសហូឡង់ចាស់ភូមិដែលនឹងខ្ញុំរស់នៅនេះផ្កាពណ៌លឿងនេះគឺថាដោះ គ្រុបទីកន្លែងតែម្ដងជាប្រភេទផ្កាប្រៃណាហើយផ្កាប្រៃមួយប្រភេទនេះបងប្អូនអាចយកទៅទៅទូទាត់ទីបានចាអត់ពុលទេយើងអាចញ៉ាំបានទាំងផ្កាទាំងស្លឹកទាំងតងរបស់វាយើងកាច់តងខាងលើខ្ចីខ្ចីហ្នឹងគឺយើងអាចយកមកធ្វើជាជ្រក់ឬក៏ត្រឡាប់ប្រេងខ ճ ងឆ្ងាញ់មែនតបងប្អូនហើយមួយទៀតបើបងប្អូនយកទៅធ្វើជាលក់ទឹកគ្រឿងក៏ឆ្ងាញ់ដែរយើងស្រស់វាណា ប៉ុន្តែរសជាតិរៀងល្វីងបន្តិចបើបងប្អូនយកទៅស្រស់ធ្វើលក់ទឹកគ្រឿងចាស់ឬក៏ឆាត្រឡប់ព្រេងខ ճ ងអីហ្នឹងវារៀងល្វីងណាដោយសារវាជាប្រភេទផ្កាប្រៃតែបើសិនអ្នកទាំងអស់គ្នាយកទៅធ្វើជ្រក់គឺថាវារសជាតិឆ្ងាញ់ចាឆ្ងាញ់ដូចជក់ស្ពៃយើងអញ្ចឹង នៅតាមតំបន់ខ្លះច à តាមប្រទេសខ្លះគឺគេដាំជាចំការធំធំអានឹងពូជផ្សេងទៀតណាបងប្អូនប៉ុន្តែផ្កាវាហើយនឹងស្លឹករុករៀងគឺថាសម្ដៀងគ្នាមែនតែនហើយពូជផ្កាទាំងពីរប្រភេទនឹងគឺយើងអាចញាំបានទាំងពីរប្រភេទចាអត់ពុលទេបងប្អូន ចានចឹងមុននឹងយើងយកទៅធ្វើជ្រក់ហ្នឹងយើងត្រូវលាងសម្អាតឲ្យបានស្អាតសិននឹងខ្ញុំដាក់អំបិលចូលក្នុងទឹកស្អាតនេះហ៎ឲ្យចាក់ទឹកខ្មេះចូលបន្តិចផងដែរហើយបន្ទាប់មកយើងគោវាឲ្យគ្រឿងទាំងអស់ហ្នឹងវាចូលសក់គ្នាល្អមកនឹងខ្ញុំដាក់ចាផ្កាប្រៃហ្នឹងយកមកត្រាំវាចាយើងដាក់ទឹកហាងឆើតិចមកណាបងប្អូនចានេះនឹងខ្ញុំដាក់ស្បៃចូលឲ្យនឹងខ្ញុំបន្ថែមទឹកពីលើហ្នឹងទៀតហើយយើងយកចានសកាត់ពីលើឲ្យវា លិចទឹកអញ្ចឹងណាបន្ទាប់មកយើងត្រាំទឹកចោលប្រហែលមួយម៉ោងអីទៅឲ្យកំទឹកកំទីឬក៏សัตว์ល្អិតអីផ្សេងៗវាងាប់ឲ្យអស់ចាឲ្យវាជ្រុះចេញមកឲ្យអស់ណាបន្ទော်ពីត្រាំទឹកបានប្រហែលមួយម៉ោងហើយនឹងខ្ញុំយកមកលាងជាមួយនឹងទឹកស្អាតចាយើងលាងឲ្យបានច្រើនទឹករហូតដល់តែឃើញថាអឺចាស្បៃនឹងវាស្អាតល្អលែងមានសัตว์អីផ្សេងៗតោងជាប់អញ្ចឹងណាបងប្អូនចាយើងមើលតាមជាក់ស្ដែងដែរ បន្ទាប់ពីយើងលាងផ្កានឹងបានស្អាតហើយយើងទុកមួយឡែកសិនឥឡូវនេះខ្ញុំដាំទឹកដើម្បីស្រោចផ្កាព្រៃហ្នឹងចាដបសាផ្ការៀងច្រើនដែរអញ្ចឹងនឹងខ្ញុំតម្រៀបវាដាក់នៅក្នុងកន្លែងយើងលាងចានវាធំល្អបងប្អូនអាចដាក់ក្នុងចានដៃក៏បានដែរចាតែខ្ញុំដាក់ក្នុងកធូនណាព្រោះអីនឹងខ្ញុំនឹងចាក់ទឹកដាំពុះហុយហុយហ្នឹងចាក់ចូលតែម្ដងនេះបងប្អូនចាគឺយើងអត់ចាំយូរទេទឹកពុះភ្លាមគឺចាក់ស្រោចទៅលើតែម្ដងនឹងខ្ញុំអត់ស្រោច នៅក្នុងទឹកកំពង់ពុះហីចាគឺយើងយកទឹកពុះនោះយកមកស្រោចពីលើស្រោចឲ្យសាបណាចាបងប្អូនលៃលោកតាមនឹងដែរឬក៏យើងដាក់ទឹកដាំពុះនឹងក្នុងនឹងសិនក៏បានចាបងប្អូនដាក់ស្បៃក៏បានដែរបើបងប្អូនអត់ចេះស្មានណាអានេះយើងធ្វើរៀងញាប់ដៃបន្តិចចាត្រឡប់វាចុះឡើងចុះឡើងអត់ត្រាំវាចោលទេគ្រាន់តែយើងចាធ្វើបែបហ្នឹងដើម្បីសំឡាប់សัตว์ល្អិតអីផ្សេងផ្សេងឲ្យវាងាប់ឲ្យអស់អញ្ចឹងណាពេលយើងញ៉ាំទៅគឺថាអ 냠យើងสนัดหมดអញ្ចឹងហ៎បងប្អូនចាអញ្ចឹងយើងត្រឡប់ចុះត្រឡប់ឡើងរៀងញប់ដៃបន្តិចទៅហើយបន្ទាប់មកយើងស្រង់វាចេញតែម្ដងយកមកត្រាំនៅក្នុងទឹកត្រជាចាបងប្អូនមានតិកោដាក់តិកោក៏បានដែរប៉ុន្តែដោយសារនៅកន្លែងនេះខ្ញុំនៅនេះវារៀងត្រជាដែរទឹកត្រជាខ្លាំងមែនតើអញ្ចឹងយើងត្រាំវាក្នុងទឹកហ្នឹងណាចាយើងត្រាំដល់វាត្រជាហើយចាំយើងស្រង់វាចេញ ត្រង់កន្លែងនេះបងប្អូនអាចពូទឹកវាចេញបានណាចាពួកអីពេលយើងទុកឲ្យវាស្រកទឹកនឹងយើងយូរពេកចាអញ្ចឹងកុំឲ្យវាមានទឹកជាប់នៅក្នុងស្បៃនឹងច្រានពេលបងប្អូនអាចពូទឹកចេញបន្ថែមទៀតអញ្ចឹងណាចាពូធ្នមធ្នមកុំឲ្យខូចស្បៃឥឡូវយើងទុកស្បៃនឹងមួយឡែកទៅឥឡូវនឹងខ្ញុំចាប់ដើមដាក់ដាំទឹកចំនួនចា2លីត្រ ចឹងនេះខ្ញុំដាក់អង្គរមួយស្លាប់ព្រាបបាយមិញហ្នឹងណាហើយបន្ថែមជាមួយនឹងអំបិលគ្រោះពីរស្លាប់ព្រាបបាយចាពេញពេញណានេះបងប្អូនចាហើយបន្តមកយើងដាំទឹកហ្នឹងឲ្យពុះរងាស់វាប្រហែលជា5នាទីអីទៅដើម្បីឲ្យអង្គរហ្នឹងវា អឺចាញ់ជាតិបន្ទាប់ពីយើងរំងាស់បាន5នាទីហើយបងប្អូនបិទភ្លើងទៅចាស់ហើយទុកទឹកហ្នឹង5នាទីសិនចាំយកទៅចាក់ចូលក្នុងក្រឡស្បៃអញ្ចឹងចន្លោះពេលហ្នឹងយើងនំរៀបស្បៃដាក់ចូលក្នុងក្រឡតែម្ដងចាស់នំរៀបវាឲ្យណៃល្អបងប្អូនយកដៃសកតសកតអញ្ចឹងណាចាពេលយើងស្រោចស្បៃហើយអញ្ចឹងទៅ ចំណិនកលែងណាបងប្អូនឃើញឯងដាក់ស្ពៃបានច្រើនហើយងៃស្រួលនៅក្នុងការម្រៀបថែមទៀតផងបន្ទាប់មកយើងយកទឹកដែលយើងຕົកបាន5នាទីហើយហ្នឹងណាយកមកចាក់ចូលក្នុងក្រឡនេះចាបងប្អូនចាក់ស៊ុបគំអយដ ாய் កាបាយណាពួកកាហាកាបាយនេះយើងអត់យល់ទេចាអញ្ចឹងយើងចាក់វាឲ្យពេញមកចាំដល់ពេលវាត្រជាក់ចាត្រជាក់ស្រိတ်តែម្ដងចាំយើងបិទគម្រប ឥឡូវទឹកចោះត្រជាកល្អហើយនឹងខ្ញុំយកចានចាដាក់សកាត់ពីលើស្បៃឲ្យវាលិចទឹកល្អអញ្ចឹងណាហើយក្របចាថងមួយជាន់ទៀតអញ្ចឹងបងប្អូនក្របគម្របឲ្យជិតមករក្សាទុកលើក្នុងផ្ទះបាយចាគំទនអាចដាក់ចូលទូតកណារងចាំឲ្យវាជូរល្មមមកឆ្ងាញ់ចាល្មមមកត្រូវចិតហើយចាំបងប្អូនដាក់ក្នុងទូតក ដែលសានៅខាងនឹងខ្ញុំនោះនៅនេះនៅរឿងទេចដែរអញ្ចឹងនឹងខ្ញុំຕົកប្រហែលជាមួយសប្តាហ៍ទើបវាជូរដោយថាលមមកយើងអាចញាំបានណាហើយសម្រាប់បងប្អូននោះនៅប្រទេសខ្មែរអាកាសជាតិក្តៅខ្លាំងអញ្ចឹងគឺថាវាឆាប់ជូរខ្លាំងមែនតើចាអញ្ចឹងកំឡុងពេលនោះបងប្អូនអាសាភ្លក់មើលផងណានៅពេលដែលភ្លក់មើលឃើញថាជូរលមមកឆ្ងាញ់ហើយបងប្អូនត្រូវយកទៅរក្សាទុកក្នុងទូតកកន្លែងទេចធម្មតាដើម្បីកុំឲ្យវាជូរខ្លាំងជាងនឹងទៀត ចាស់ជ្រក់ស្បែកដែលនាងខ្ញុំជ្រក់ហើយនេះគឺថាពណ៌ឡើងលឿងស្អាតមែនតើអញ្ចឹងយើងយកវាមកហាន់ចាស់ហាន់តូចធំទៅតាមបងប្អូនចូលចិត្តអញ្ចឹងណាចាស់នាងខ្ញុំយកលមមញ៉ាំដូចថាមកពេលមកពេលអញ្ចឹងទៅយកមកលាយជាមួយនឹងគ្រឿងអីផ្សេងផ្សេងចាអញ្ចឹង សម្រាប់គ្រឿងដែលយើងត្រូវលាយនឹងអត់មានអីច្រើននេះបងប្អូនសូម្បីតែគ្រឿងនៅក្នុងផ្ទះបាយរបស់យើងនឹងឥឡូវនេះខ្ញុំយកខ្ទឹមសហើយនឹងម្ទេសយកមកកិនចាកិនឲ្យម៉ត់បានបណ្ណេះមកបងប្អូនចិញ្ច្រាមក៏បានដែរចាឲ្យមានក្លលស្លឹកក្រីបន្តិចផងដែរអញ្ចឹងយើងយកអឺជ្រក់ស្បៃដែលយើងហាន់មិញហ្នឹងយកមកដាក់ចូលក្នុងចានធំមួយងាយស្រួលក្នុងការចបល់ណា បន្តមកនាងខ្ញុំដាក់ជ្រូកស ндай បម្ដោះចូលបងបងប្អូនអត់មានជ្រូកស ндай បម្ដោះណាអ្នកទាំងអស់គ្នាដាក់ស្តាយបម្ដោះធម្មតាក៏បានដែរចាស្តាយបម្ដោះស្រស់ស្រស់នឹងណាគឺយើងអាចលាយញ៉ាំបានដូចគ្នាហើយនាងខ្ញុំបន្ថែមជាមួយនឹងគុលស្លឹកក្រីបន្តិចនឹងចាខ្ទឹមសម្ទេសដែលយើងកិនមុននឹងចាអញ្ចឹងសម្រាប់គ្រឿងទាំងអស់នេះបងប្អូនថែមថយលៃលោកទៅតាមចំណងចំណូលចិត្ត ហើយបន្តមកនេះខ្ញុំបន្ថែមជាមួយនឹងម្សៅសុបមន់ហើយនឹងស្ករសបន្តិចផងដែរចាអញ្ចឹងគ្រឿងក្រៅគឺយើងអាចថែមថយតាមក្រោយទៀតបានបងប្អូនច្បល់វាឲ្យសពល្អទៅចាគុយចង់ទទួលទានមិនតែងបងប្អូនចាការលាយជ្រក់តាមវិធីនេះរសជាតិឆ្ងាញ់ចាធន ೀಯ ឆ្ងាញ់ណាស់មួយតែម្ដងយកទៅញ៉ាំជាមួយនឹងត្រីអាំងចាជាមួយនឹងសាច់អាំងគឺថាអូយញ៉ាំ បាយអស់ម្ចានហើយម្ចានទៀតគឺថាអស់បាយ3 4ចានអត់ដឹងខ្លួននេះណាបងប្អូនចា៎អញ្ចឹងកុំភ្លេចសាលបងធ្វើទទួលទានទាំងអស់គ្នាហើយប្រសិនបើអ្នកទាំងអស់គ្នាចា៎ពេញចិត្តវីដេអូមួយនេះកុំភ្លេចជួយចែករំលែកចា៎ដោយការ share វីដេអូនេះជីបន្តឲ្យបានច្រើនច្រើនផងណាចា៎សូមអរគុណសម្រាប់ការតាមដានវីដេអូរបស់នាងខ្ញុំរហូតដល់ចាប់ជួបគ្នានៅវីដេអូក្រោយៗជីបន្តទៀតសូមអរគុណច្រើនសូមជម្រាបលា